មិនមែនតតែវិឡាតូឡាណាទៅនៅក្បែរសួនវិឡាភ្លុំមួយនេះក៏នៅក្បែរសួនដែរចង់ទិញអីវ៉ាន់ shopping ដើរតែមួយផ្លែតចង់ទៅលេងសួនច្បារក៏ដើរតែមួយផ្លែតបើនិយាយទៅគឺចំចំណុចកណ្ដាលនិងគៀកខ្លោងទ្វារតែម្ដង សួស្តីបងបងទាំងអស់គ្នាចាប់តាំងពីអាកាសយានដ្ឋានថ្មីអន្តរជាតិដែលចូលបើកដំណើរការមកឃើញថានៅតំបន់ផ្លូវ60ម៉ែត្រនេះកាន់តែមានភាពអ៊ូអរក្នុងការធ្វើដំណើរចុះឡើងរឹតតែជំរុញចរន្តសេដ្ឋកិច្ចតំបន់ផ្លូវ60ម៉ែត្រនេះកាន់តែមានសន្ទុះឡើងខ្លាំងផងដែរជាពិសេសសម្រាប់បងបងដែលមានបំណងកំពុងតែស្វែងរកលំនៅឋានបែបធម្មជាតិនៅស្ថិតនៅក្នុងទីតាំងល្អមិនថាបងបងជាអ្នកជំនួញឬក៏ចង់ទិញផ្ទះរស់នៅជួបជុំគ្រួសារជាមួយប៉ាម៉ាក់ នាងខ្ញុំសូមណែនាំវិឡាភ្លុះអេដែលស្ថិតនៅក្នុងគម្រោង The Star Mera Garden ដែលនៅផ្លូវដើមគេគឺផ្លូវ M02 ក្បែរនឹងខ្លោងទ្វារចេញចូលនៃគម្រោងតែម្ដងដែលមានទំហំដី7.9ម៉ែត្រគុណនឹង22ម៉ែត្របរិវេណពហុបំណងឬការរឡាខាងមុខទំហំ5.2ម៉ែត្រនិងបរិវេណចំហៀងផ្ទះនៅសល់ដី1.9ម៉ែត្រទីតាំងគ្រប់បរិវេណក្នុងផ្ទះត្រូវបានរចនាស្របជាមួយតម្រូវការរបស់អតិថិជននិងផ្ដល់ជូនគ្រឿងសង្ហារឹមស្តង់ដារស្ទើរពេញមួយផ្ទះតែម្ដង ទាំងធំទូលាយរស់នៅល្មមសម្រាប់សមាជិក4ឬ5នាក់នៅជាន់ទី1និងជាន់ទី2អាចមើលឃើញវិយូសួនច្បារនិងផ្លូវ50ម៉ែត្រហើយគ្រប់បន្ទប់គេងសុទ្ធតែទទួលបរិយាកាសត្រជាក់តាមរយៈដើមឈើបៃតងជុំវិញវិឡាភ្លឺនេះក៏ស្ថិតនៅចំចំណុចកណ្ដាលផ្សារទំនើបមេរ៉ាម៉លនិងសួនច្បារមេរ៉ាហ្គាដិនចង់ទៅផ្សារទំនើប PH មេរ៉ាម៉លកាន់តែលឿនដើរតែប៉ុន្មានជំហានប៉ុណ្ណោះហើយបើចង់ទៅសួនមេរ៉ាក៏ត្រឹមតែប៉ុន្មាននាទីប៉ុណ្ណោះដល់ហើយ បេះ recommend តែម្ដងនាងខ្ញុំហ៊ានធានាបងបងចង់ដឹងកាន់តែច្បាស់អាចអញ្ជើញមកមើលទីតាំងផ្ទាល់ក៏បានឬតាក់ទងតាមរយៈលេខទូរស័ព្ទនេះ។